បើក្រុមតៅខឺឆេស៊ីបើអាចនឹងចុះហត្ថលេខាយកកម្ពុជាខ្សែប្រយុទ្ធឆ្នើមបើគ្រីស្ទីណូរ៉ាណូដូបន្តពីគាត់បានកកកកាយបើរឿងរ៉ាវបើជាមួយនឹងបទសម្ភាសន៍ដ៏រំជួលចិត្តមែនទែនបើតាក់ទើនឹងក្រុម Manchester United ក្រុមតៅវ៉ាត់ធម្មបើឬក៏ហៅថាបើតៅខឺឆេស៊ីបើត្រូវបានគេរាយការណ៍ថាបានខ្លាចជាក្លឹបដែលអាចនឹងចុះហត្ថលេខាលើកម្ពុជាខ្សែប្រយុទ្ធឆ្នើមគ្រីស្ទីណូរ៉ាណូដូរបស់ក្រុម Manchester United បើក្នុងទីផ្សារដោះដូរកីឡាករនាខែមករាខាងមុខនេះដំណាប់សងព្រេងរបស់កីឡាករសញ្ជាតិពុកទីការរូបនេះបើជាមួយនឹងក្រុមបេសាយក្រហមបើហាក់ដូចជាដល់ទីបញ្ចប់ទៅហើយបទសម្ភាសន៍ក៏ផ្ទុះឡើងក៏ក្រើកមែនទែនជាមួយនឹងអ្នកកាសែតបាភីសមគិនហាក់ដូចជាបទសម្ភាសន៍ចុងក្រោយបើនៃការបញ្ចប់ដំណើរបើទៅអូត្រាហ្វតវិញតទៅទៀតបើយោងតាមបាប៊ិនហ្វីលបើតាមរយៈ Evening Standard បាពេលនេះបើក្រុមឆើស៊ីបើជាគោដៅបើចម្បងគេបំផុតសម្រាប់បើកីឡាករឆ្នាំគ្រីស្ទីណូរ៉ូណាល់ដូបើហៅការផ្លាស់ប្ដូរបើអាចនឹងបើដើមខែមករាខាងមុខនេះក្រុមតៅខឺឆេស៊ីបានស្ថិតក្នុងចំណោមក្លឹបដែលមានទំនាក់ទំនងជាមួយនឹងកីឡាករសញ្ជាតិពុកទីហ្គាល់បាននេះដើមខែបាននៅឆ្នាំនេះផងដែរប៉ុន្តែអ្នកចាត់ការទូទៅគឺបាទលោកថូម៉ាស់ទូឆែលបានបដិសេធការផ្លាស់ប្ដូរមួយនេះបើទោះបីជាយ៉ាងណាក៏ដោយបាទជាមួយនឹងបាទលោក Graham Potter នៅពេលនេះបាទពួកគេនឹងអាចផ្លាស់ប្ដូរចិត្តបាទនឹងមានចំណាប់អារម្មណ៍លើអតីតខ្សែប្រយុទ្ធរបស់ក្រុម Real Madrid នេះម្ដងទៀតបាទអញ្ចឹងបាទឱកាសចុងក្រោយសម្រាប់ Cristiano Ronaldo បាទអាចនឹងផ្ទេរទៅកាន់ក្រុមតៅខឺ Chelsea បន្ទាប់ពីលោក Graham Potter បានបើកផ្លូវហើយហើយក៏បាទមហាសេដ្ឋីបាទរបស់ក្លឹប Chelsea បាទលោក Todd Boehly ក៏មិនមានការជំទាស់បីដែរអញ្ចឹងវាអាចជាផ្លូវមួយសម្រាប់ Ronaldo ផងដែរអញ្ចឹងអរគុណបងប្អូនដែលតាមដានទស្សនាចាំជួបគ្នាវីដេអូក្រោយជាបន្តទៀត